ជាដែរថ្ងៃនេះខ្ញុំមកបកស្រាយរឿងមួយរឿងស្នេហាហ្នឹងខ្ញុំបានជួបយូរហើយគឺរឿងតុក្កតាទូស្ដាយពេលហ្នឹងមានទូស្ដាយម្នាក់ដែលស្លូតហើយស្អាតមែនតើស្អាតទៅណាហើយពេលហ្នឹងទូស្ដាយហ្នឹងកើតជាកើតមានកូនហើយពងហ្នឹងកើតមកកាត់ជាកូនមនុស្សកូនមនុស្សហ្នឹងទូចនិយាយទេហើយដល់ពេលរួចគាត់អាណិតហើយទូស្ដាយហ្នឹងក៏យកកូនហ្នឹងមកចិញ្ចឹមហើយដល់ពេលធំទៅអឺអឺទូស្ដាយហ្នឹងក៏ហៅម៉ាក់ប៉ាគាត់ឃើញចឹងណាហៅម៉ាក់ប៉ាគាត់ឃើញទៅរួចគាត់ក៏ឲ្យនៅមួយម៉ាក់ប៉ាគាត់ចឹងទៅគាត់មានថាអីទេគឺគឺកូនហ្នឹងអត់ចង់ទៅតែចង់នៅមួយទូសាយហ្នឹងមកព្រោះព្រោះខាននៅមួយគ្នាតាំងពីទូចចឹងទៅហើយហើយវគ្គទូសាយហ្នឹងចាប់ត្រឹមហ្នឹងព្រោះខ្ញុំមើលចំណែកតែប៉ុណ្្នឹងទេ។